OK អ្នកដែលមិនទាន់ស្គាល់ទីតាំងខ្ញុំខ្ញុំណែនាំទីតាំងខ្ញុំបន្តិចគឺនៅងាយស្រួលរកទេគឺនៅបណ្ដោយផ្លូវជាលេខ 6A ហើយនៅក្បែរ Honda ប្រេងឆាងបើយើងមកពីភ្នំពេញវិញគឺនៅខាងឆ្វេងដៃបើសិនជាមកពីខាងស្ពានព្រៃតាម៉ាក់វិញគឺនៅខាងស្ដាំដៃនៅមួយជួរ Honda ប្រេងឆាងអញ្ចឹងបងប្អូនងាយស្រួលរកអាចមកដល់ទីតាំងបានបើមានតម្រូវការតាក់ទងនឹងសម្ភារៈកីឡាដូចជា relay និងបាល់ជាដើមណាហើយដូចក៏ដូចជាប៉ុងបងប្អូនថ្ងៃនេះខ្ញុំនាំបងប្អូនមកមើល relay ទៅតែចេញថ្មីម៉ូដវាមិនម៉ូដចេញថ្មីតែគ្រាន់តែយើង update ឲ្យវារៀងមាំជាងមុនយើងដេឲ្យវាមាំជាងមុនអញ្ចឹងមើលទាំងអស់គ្នាតានេះបងប្អូនភាគច្រើន relay គឺដាច់ភាគច្រើនគឺដាច់កន្លែងហ្នឹងអញ្ចឹងបានន័យថាខ្ញុំបានដេធ្នេវាស្អាតជាងមុនធ្នេវាណាអឺខ្ញុំប្រកបខ្សែនេះនៅក្នុងអាកន្លែងនេះអញ្ចឹងបានន័យថាវាមាំភាគច្រើនវាលេដាច់ទៅកន្លែងហ្នឹងឯងគ្រប់4ជ្រុងដាច់ទៅកន្លែងហ្នឹងឯងជាពិសេសអានៅខាងក្រោមគេអានងខាងក្រោមអញ្ចឹងកាបវា5លីខ្ញុំដាក់5លីអញ្ចឹងល្មមលេងអឺវាមិនធំពេកវាមិនតូចពេកអញ្ចឹងមាំជាងវាលេរបស់ថៃខ្ញុំមានធានាណាហើយខ្សែនេះក៏ជាប្រភេទការពារទឹកការពារទឹកភ្លៀងការពារកម្ដៅថ្ងៃដែរអានេះជាប្រភេទរបស់ថៃលេខ1ហើយនេះក៏ប្រភេទរបស់ថៃលេខ1ដែរតែគ្រាន់តែយើងយកមកច្នៃវាដេវាដើម្បីឲ្យវាមាំជាងសលេយើងធម្មតាដែលមានលក់នៅលើទីផ្សារណាហើយដែលឡែកខ្នាតយើងយើងមាន9ម៉ែត្រ8ម៉ែត្រកន្លះ9ម៉ែត្រកន្លះតែគ្រាន់តែស្តង់ដារវា9ម៉ែត្រកន្លះតែគ្រាន់តែខ្ញុំធ្វើប្រភេទនេះដើម្បីដើម្បីតាមទីតាំងបងប្អូនដើម្បីងាយស្រួលក្នុងការដាក់វ៉ាឡេខ្លះគាត់តារាងខ្លះគាត់ប្រើតែ9ម៉ែត្រគាត់ប្រើដាក់ល្មមតារាងខ្លះគាត់ប្រើតែ8ម៉ែត្រកន្លះតែគ្រាន់តែមើលតារាងគេស្តង់ដារគេទលាយគេយក9ម៉ែត្រកន្លះយកទៅដាក់ណាOK ខ្ញុំមានប៉ុណ្ណឹងហើយអានេះជាបាលេខ1បាលេខ1នេះបងប្អូនបងប្អូននេះជាបាមីកាសាលេខ1ហើយសាច់វាបែបហ្នឹងបងប្អូនអាចមើលបានវាអត់របទេប្រើយូរក៏អត់របដែរពួកហ្នឹងណាOK មកចិនតិចសាច់វាបែបហ្នឹងហើយនេះវាមានលេខកូដវានេះបងប្អូនអាច short screen ហ្នឹងយកទៅ scan បានថាវាស៊ីនឬក៏មិនស៊ីនហ្នឹងណាOK វីដេអូមានតែប៉ុណ្្នឹងអរគុណណាបងប្អូន។